សួស្តីបងប្អូនដែលចង់ចាំសัตว์ក្រួចឥឡូវនេះពូជក្រួចយើងមានពូជក្រួចនេះផ្ញើទៅច្រើនខេត្តមានផ្ញើនេះផ្ញើទៅខាងកំពង់ធំ 10 ក្បាលក៏ផ្ញើ 20 ក្បាលក៏ផ្ញើ 50 ក៏ផ្ញើ 100 ក៏ផ្ញើដែរហើយយើងការវិកខ្ចប់របស់យើងគឺល្អដឹកជូនឆ្ងាយឆ្លងខេត្តប៉ុណ្ណាក៏អត់អីអត់បញ្ហា ញ៉ៅដល់ទៅកិច្ចស្ទឹងត្រែងព្រៃវែងពោធិ៍សាត់ព្រៃវិហារកពោតតកែវបាននេះគ្នាទៅតណាក់ឥន្ទ្រីមណ្ឌលគិរីផ្ញើបានផ្ញើបានទៅគុកកន្លែងណាអត់បញ្ហាហើយអានេះផ្ញើទៅខាងភ្នំពេញយើងផ្ញើអានេះផ្ញើ3កន្ត្រក 3 4កន្ត្រកតែពុកម៉ែបងប្អូនចង់បានពូជក្រួចមេបានេះមេបាចិត្តពោណា នេះផ្ញើទៅខាងមណ្ឌលគិរីហើយនេះចេញទៅ3 កន្លែងពុកម៉ែបងប្អូនចង់បានគឺអាចចំណេះទំនងបានឆាតឬក៏ខមមិនឬក៏ខលមកយើងខ្ញុំដែលយើងខ្ញុំដាក់លេខទូរស័ព្ទនេះនេះចាំពងចាំឡានមកយកអានេះអរគុណណាហើយហើយនេះផ្ញើដែរ ចឹងពុកម៉ែបងប្អូនណាចង់បានពងក៏ដោយចង់បានទូផ្ញើពងក៏ដោយចង់បានមេបាក៏ដោយគឺយើងមានបើនេះគឺមកឈុតនេះគឺទូផ្ញើហើយនឹងពងបីរយគ្រាប់ណាតែមានតែក្នុងមានខាងក្រៅពេលបងប្អូនពីច្រើនគឺអតិជនតែគាត់យកទូផ្ញើទៅម៉ាស្សាចឹងទៅគាត់យកពងពីរយគាត់ផ្ញើអស់ចឹងទៅគាត់យកពងឬក៏ពេលដែលគាត់កើតច្រើនចឹងគាត់យកទូទៅថែមមួយទៀតព្រោះទូនេះនៅខាងកំពង់ក្តី ខាងកំពង់ក្តីខេត្តសិមរៀបគឺគាត់យកពីគ្រឿងហើយយើងសុំមើលការប្រើប្រាស់តិចមកយើងដោតភ្លើងចោលទៅហើយយើងរៀបពងអញ្ចឹងមកនេះយើងរៀបពងអញ្ចឹងមកយើងដាក់ទឹកមកចានក្រុមកង្ហិលអញ្ចឹងទៅយើងក្រាលកណាត់ស្អាតទៅណាកណាត់ថ្មីក៏ដោយចាស់ក៏ដោយបោកទឹកឲ្យវាស្អាតតិចទៅកុំឲ្យក្រិចពេកយកមកដាក់ពង អញ្ចឹងយើងក្រាលវាអញ្ចឹងតែនេះខ្ញុំប្រើកណាត់កន្សែងណាក្រមាណាកាត់ជី2មកយើងយកមកដាក់ត្រាប់បាតស្នោអញ្ចឹងធុងភ្នះយើងហើយយើងដាក់ពងចូលនេះដាក់បាន300ក្រាប់ពងណាដាក់បានពងតិចក្រួច300ក្រាប់អញ្ចឹងឃើញនេះបានច្រើនហើយយើងវីវាថ្នមថ្នមអញ្ចឹងពុកម៉ែបងប្អូនមិនចាំបាច់ទៅកលុកត្រឡប់អីខ្លាំងទេណាគ្រាន់តែប៉ះវាឲ្យវាអង្គើទៅធ្វើម៉េចឲ្យតែពងបានអង្គើទៅបីអង្គើតិចក៏ដោយច្រើនក៏ដោយបានហើយមួយ
4ដងហើយទៅបើយើងអត់បានតានីទេវាទៅព្រឹកល្ងាចក៏បានដែរដូចគ្នាណាអត់អីទេហើយយើងដាក់វាចោលចឹងទៅរយៈពេល16ថ្ងៃវាញើសណាពុកម៉ែបងប្អូនរយៈពេល16ថ្ងៃគឺវាញើសហើយវាញើសចេញពីសម្បកហើយណាតែអានេះខ្ញុំទៅនឹងដាក់បានបង្ហាញបងប្អូនមួយដែលគាត់នៅចិត្តផ្ទះខ្ញុំដែរនៅភូមិមួយគ្នាដែរគាត់ដាក់ភ្នះហើយខ្ញុំប្រាប់ពីរបៀបប្រែឬក៏ប្រាប់ពីរបៀបប្រើប្រាស់គាត់នឹងគាត់ទៅដាក់ឯងពុកម៉ែបងប្អូនគាត់ទៅដាក់ពងបានប្រហែលជាមួយថ្ងៃថ្ងៃនេះហើយខ្ញុំប្រាប់គាត់ឲ្យគាត់គោចែកប្រែវាចេះណាពុកម៉ែបងប្អូនយើងបាច់ទៅប្រែខ្លាំងទេប្រែធ្នមធ្នមអញ្ចឹងទៅកុំឲ្យវាបែកព្រោះពងនឹងវាស្រួយសម្បកវារៀងស្ដើងអញ្ចឹងយើងប៉ះឲ្យវាអង្គើសំខាន់ឲ្យវាអង្គើតើកាលណាអង្គើពងហើយគឺមានជីវិតនឹងគឺវាបំលាស់ទីមានចលនាហើយមានចលនាឈាមរត់ហើយអញ្ចឹងអត់បញ្ហាទេណាហើយទូនិយោទៅមិនបាច់ចុចមិនបាច់អីទេមិនបាច់ចុចមិនបាច់អីថែមទេយកទៅដោតភ្លើងប្រើណាយកទៅដោតភ្លើងប្រើអញ្ចឹងហើយទ្រាប់កណាត់ទ្រាប់អីអញ្ចឹងទៅដាក់រីពងអញ្ចឹងទៅណាសំណើមហូប7ដូចថាយើងបើកទូចេញយើងបើកគម្របទូទៅធ្វើឲ្យខ្យល់ហូតអញ្ចឹងវាសំណើមវាសហ7បើជាទូទៅចិត្តជាងណា75 73អីណាណែពុកម៉ែបងប្អូនយើងដាក់ឲ្យនេះយើងរៀបលើកណាត់អញ្ចឹងណាអញ្ចឹងអរគុណសម្រាប់ពុកម៉ែបងប្អូនដែលចង់បានទូភ្នះឬក៏ពងយកទៅភ្នះគឺឬក៏មីបាពូចគឺយើងខាងយើងមានណាឲ្យជួយចុច Subscribe ផងជួយចុច Subscribe រូបពណ៌ក្រហមឬក៏អក្សរជៀវជាបើខ្លះអក្សរខ្មែរនៅក្នុង YouTube គេដាក់ថាជៀវអញ្ចឹងយើងចុចឲ្យជៀវហើយដាក់សញ្ញាកណ្ដឹងទៅតែបើទូរស័ព្ទខ្លះគាត់ប្រើជាភាសាអង់គ្លេសគេដាក់ថា Subscribe បើពណ៌ក្រហមណា Subscribe បើពណ៌ក្រហមចុចនៅលើ Channel YouTube ហ្នឹងទៅ
ចេញលើវីដេអូ YouTube របស់ខ្ញុំទៅក៏វា sale ជាប់អញ្ចឹងពេលពុកម៉ែបងប្អូនត្រូវការមើលលើក្រោយវាមានហើយពេលដែលខ្ញុំបង្ហោះវីដេអូថ្មីៗគឺវា load ទៅឲ្យពុកម៉ែបងប្អូនឃើញមុនគេណាអរគុណច្រើន